ាជាប់ផ្សាយមួយនេះសារព័ត៌មាន RBC អ៊ុយក្រែនបានដឹងថាអាជ្ញាធរទីក្រុងមូស្គូកំពុងតែដាក់ពង្រីកកងទ័ពកងសន្តិសុខរបស់ខ្លួនយ៉ាងខ្លាំងសម្រាប់រដ្ឋបន្ទាំងចរាចរណ៍និងក្លំមើលសកម្មភាពទាំងឡាយរបស់មនុស្សម្នានៅរដ្ឋធានីនៃប្រទេសរុស្ស៊ីមួយនៅក្នុងដែរការផ្ដល់ព័ត៌មានមកថាក្រុមវិឆេទកម្មឬគេហៅមួយយ៉ាងថាកម្លាំងបះបោរប្រឆាំងនឹងទីក្រុងមូស្គូប្រឆាំងនឹងរបបនៃទីក្រុងមូស្គូពួកគេជ្រៀតចូលដល់ទីក្រុងមូស្គូហើយយំតាមប្រភពព័ត៌មានដរាយដែលស្រមុខចុះផ្សាយពីបណ្ដាញផ្សាយព័ត៌មាន Telegram នៃប្រទេសរុស្ស៊ីហៅថាបាសាអាចដឹងថាវិជ្ជាលើកដំបូងហើយដែលកម្លាំងបង្កប់ឬគេហៅថាកម្លាំងវិឆេទកម្មខាងក្រៅប្រឆាំងនឹងរបបនៃទីក្រុងមូស្គូបានជ្រៀតចូលដល់ទីក្រុងនេះហើយនៅក្នុងនោះស្មាន30ជាតិរបស់រុស្ស៊ីកំពុងតែតាមខ្លមឺតាមចាប់ជនចម្លែកទាំងឡាយរុស្សសង្ស័យទាំងឡាយដែលចូលមកទីក្រុងនេះទីក្រុងមូស្គូរងការគំរាមកំហែងប្រមាណថ្ងៃចុងក្រោយនេះដែលកំពុងជ្រៀតចូលពីខាងក្រៅដែលគេថាទីក្រុងវិឆេទកម្មគឺកាត់ឡើងចាំពេលដែរអ៊ុយក្រែនវាចូលទៅខាងក្នុងទឹកដីរុស្ស៊ីនៅក្នុងខេត្តគូកនៃសង្គ្រាមរយៈពេល7ខែមកហើយរុញច្រានកងទ័ពរុស្ស៊ីចាក់ចែងពីទីតាំងរបស់ខ្លួនដោយវាយកបានផ្ទៃដីប្រមាណជា1000គីឡូម៉ែត្រក្រឡាហើយនៅក្នុងដែរកងទ័ពអ៊ុយក្រែននេះវាចូលខេត្តគូកនេះគឺចូលយ៉ាងជ្រៅក្នុងចម្រៅជាង40គីឡូម៉ែត្រប្រភពបណ្ដាញ Telegram បាសាបានបញ្ជាក់ថាកម្លាំងប៉ូលីសត្រូវបានគេព្រមានឲ្យធ្វើការប្រុងប្រយ័ត្នអំពីការប៉ុនប៉ងចាប់យកក្លាំងអាវុធណាមួយដែលក្រុមវិឆេទកម្មដើម្បីបង្កើតឲ្យមានចលាចលហិង្សានៅកណ្ដាលទីក្រុងមូស្គូជុំតាមសារព័ត៌មាននៃបណ្ដាញសារព័ត៌មាន MSN ដែលបានចុះផ្សាយនៅថ្ងៃទី14សីហានេះក៏បានរំលឹកថានៅក្នុងនេះឆ្នាំ30ឆ្នាំនៃប្រទេសរុស្ស៊ីត្រូវបានគេបំពាក់អាវុធស្វ័យប្រវត្តិហើយបានលបបាត់អមជាមួយនឹងសមត្ថកិច្ចប៉ូលីសនៅទីក្រុងមូស្គូឆ្នាំ30ទាំងនោះក៏ថានៅក្នុងវិមានកម្លាំងផំដែកទីបញ្ជាការនៃកម្លាំងយោធាទីបញ្ជាការនៃអ្នកនយោបាយរបស់វិមានកម្លាំងនិងជាវិមានប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីដែលជាទីតាំងថាត់នៅរបស់ប្រធានាធិបតីវ្លាឌីមៀពូទីននៅតាមវិថីធំធំនឹងនៅតាមស្ថាប័នរដ្ឋរបស់ប្រទេសរុស្ស៊ីនៅទីក្រុងមូស្គូសត្វតែដាក់ពង្រាយនៅកម្លាំងឆ្មាំសន្តិសុខជាតិតែពួកគេដាល់បាត់និងត្រៀមលក្ខណៈដើម្បីការពារនៅអំពើបះបោរឬអំពើវិឆេទកម្មណាមួយដែលអាចកើតឡើងការរត់បន្ទាំងសន្តិសុខសម្រាប់ទីក្រុងមូស្គូរដ្ឋនីដាធម្មផុតរបស់រុស្ស៊ីជាវិមានរដ្ឋាភិបាលរបស់ប្រទេសមហាអំណាចនេះកាត់ឡានចន្ទឹមនិងសង្គ្រាមកំពុងតែផ្ទុះនៅក្នុងប្រទេសរបស់រុស្ស៊ីជាសង្គ្រាមដែលតបអ៊ុយក្រែនលុកលុយប្រទេសនេះជាការវាយបករបស់កងទ័ពអ៊ុយក្រែនដើម្បីអ្វីដែលគេហៅថាអ៊ុយក្រែនជាយាមចាប់យកខេត្តគូកនិងខេត្តជាច្រើនទៀតអ្នកតាមប្រដានជាមួយនឹងអ៊ុយក្រែននេះប្រជាតាមបីបង្ខំអរុស៊ីបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះក៏ជាការបញ្ជាក់ផងដែររបស់លោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេលេនស្គីស្គ្រីរីកាចំក្រោយបានដឹងថាយុទ្ធជនរបស់រុស្ស៊ីដែលស្ថិតនៅក្នុងខេត្តគូកត្រូវបានចាប់ខ្លួនរាប់រយនាក់ជាមួយនឹងការដែរអ៊ុយក្រែននៅតែរំកិលវាលុកចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីថែមទៀតនៅក្នុងខេត្តគូកនេះនៅក្នុងស្ថានភាពដែលអ៊ុយក្រែនមានអធិបតេយ្យមានអំណាចមានអត្តសញ្ញាណវាចូលទឹកដីរបស់ប្រទេសរុស្ស៊ីជាប្រទេសមហាអំណាចនេះប្រមាណថ្ងៃចុងក្រោយនេះនៅវាមានក្រុមឡាំងនៅទីក្រុងមូស្គូក៏រំជើបរំជួលផ្ទៃក្នុង
ធម្មតាការបែកបាក់មួយត្រូវបានរាយការណ៍មកថាកើតមានឡើងនៅក្នុងជួរកងទ័ពរបស់រុស្ស៊ីដែលសារតែកម្លាំងស្គងអង្គភាពនៃកងទ័ពស៊ីជ្រួលមកពីសាធារណរដ្ឋឆេឆេនពួកគេមួយចំនួនបានប្រាប់កងទ័ពអ៊ុយក្រែនថាពួកគេសម្រេចមិនកាន់អាវុធប្រយុទ្ធនោះទេព្រោះថាពួកគេមិនទាន់ខ្លាចជាកងទ័ពរៀបរយមានអាជីពជាអ្នកកាន់អាវុធប្រយុទ្ធនោះទេបែកជាពួកគេត្រូវបានគេយកចូលទៅក្នុងអង្គភាពហើយបញ្ជូនទៅសមរភូមិពួកគេក៏សម្រេចបោះបង់ការប្រយុទ្ធនៅតំបន់គៀកហើយប្រគល់ខ្លួនឲ្យកងទ័ពអ៊ុយក្រែននៅខណៈនេះក៏គេចោទសួរអំពីភាពច្បាស់លាស់របស់មេអង្គភាពនៃក្រុមធានស៊ីឈ្នួលសាធារណរដ្ឋឆេឆេនីគឺលោករ៉ាំសាន់កាដីរ៉ោដែលអ្នកនយោបាយនៅវិមានក្រុមឡានចោទសួរថាតើបរិះនេះនៅពេលនេះកំពុងតែផ្លាស់ប្ដូរចិត្តមិនចាំដឹកនាំការប្រយុទ្ធនៅលើសមរភូមិថាតើមានការចេញដោយមូលហេតុអ្វីខ្លះនេះក៏ជាចំណុចមួយផងដែរដែលពាក្យចចាមរាមថាទីក្រុងមូស្គូអាចនឹងរង្គោះរង្គើការបែកបាក់ក្នុងចំណោមអ្នកនយោបាយក៏កើតមានផងដែរដោយសារតែការធ្វើសង្គ្រាមរបស់លោកពូទីនដែលលើកដីអ៊ុយក្រែននេះវាចូលដល់ជាង29ខែមកនេះបែកជាមិនទាន់មានអត្រាក្នុងការឈ្នះលើកគោដៅណាមួយច្បាស់លាស់នោះទេហើយបែកជាកងទ័ពអ៊ុយក្រែនមានអត្រាមានសមត្ថភាពវាលុកចូលមកខាងក្នុងទឹកដីរបស់រុស្ស៊ីទៅវិញតែសូមជម្រាបថាក្រុមកម្លាំងបដាបវុធដែលប្រឆាំងនឹងរបបលោកពូទីនក៏ធ្លាប់ធ្វើវិច្ឆេទកម្មទៅលើទឹកដីរបស់រុស្ស៊ីផងដែរពួកគេធ្លាប់បាត់ការវិយលុកចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនៅតាមព្រំដែនរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែនផងដែរហើយពួកគេបានកាន់កាប់ភូមិមួយចំនួនរបស់រុស្ស៊ីរយៈពេលជាច្រើនថ្ងៃទើបពួកគេសម្រេចចូលទៅទឹកដីរបស់អ៊ុយក្រែនវិញក្រុមនេះគេហៅថាក្រុមប្រឆាំងនឹងរបបលោកពូទីនគឺជាកងកម្លាំងបដាបវុធដែលមិនគ្រប់គ្រងលោកពូទីនដឹកនាំការធ្វើសង្គ្រាមលើទឹកដីអ៊ុយក្រែនក្រុមនេះក៏បានបោះពាក្យបោះសម្ដីរៀបចំផែនការផ្ដួលរំលំរបបនៃទីក្រុងមូស្គូផ្ដួលរំលំលោកពូទីនផងដែរតែគេនឹងចាំបានថាលោកពូទីនក៏ត្រូវបានមេអង្គភាពរបស់ខ្លួនគឺមេអង្គរៈរបស់ខ្លួនបានប្រាប់ជាញឹកញាប់ឲ្យលោកពូទីនប្រយ័ត្នបំផុតព្រោះលោកពូទីនជាមុខសញ្ញាដែលអាចកំទេចប្រថាក្រុមប្រឆាំងនឹងរបបលោកពូទីននៅក្នុងផ្ទៃប្រទេសរុស្ស៊ីទៅហើយហើយការធ្វើដំណើររបស់លោកពូទីនត្រូវតែមានការការពារយ៉ាងរឹងមាំលោកពូទីនដឹងខ្លួនឯងថាប្រឈមមុខនឹងការលោកធូគៀតឬក៏វាប្រាក្នុងទ្រង់ទ្រីណាមួយកំណៃដែលអាចកាត់មានបរខ្លាំងរត់នេះតែងតែពាក់អាវក្រោះនិងមានកាព្រឹងខ្លីនៅជាប់នឹងខ្លួនទៀតផងសូម្បីតែនៅក្នុងកិច្ចប្រជុំជាមួយនឹងអ្នកនយោបាយថ្នាក់ដឹកនាំរុស្ស៊ីក៏ត្រូវបានគេរាយការណ៍មកថាលោកពូទីនពាក់អាវក្រោះហើយក៏មានកាព្រឹងខ្លីជាប់នឹងខ្លួនផងដែរកាលពីខែមិថុនាឆ្នាំ2023កំឡុងនៃក្រុមធានស៊ីឈ្នួលវុនលឹកគ្រុបរបស់ទីក្រុងមូស្គូដឹកនាំដោយអតីតមេដឹកនាំរបស់ខ្លួនគឺលោកយ៉ាងនេះព្រីកេស៊ីនបានដឹកនាំការបះបោររបស់លោកដោយមានកងទ័ពប្រមាណជិត 5,000 នាក់ឯណោះបាត់ទម្លុះទម្លាយទៅទីក្រុងមូស្គូទៀតផងដើម្បីបង្ខំឱ្យលោកពូទីនដកទ័ពដកអំណាចរបស់មេទ័ពមួយចំនួនរកជាអតីតរដ្ឋមន្ត្រីការពារជាតិស៊ីគូស៊ីស្គូផកដែរដែលលោកជាគូរីព្រីកេស៊ីនចោទថាមេបញ្ជាការកងទ័ពរបស់រុស្ស៊ីនិងលោកអតីតរដ្ឋមន្ត្រីមិនមានសមត្ថភាពក្នុងការដឹកនាំទ័ពប្រយុទ្ធនៅលើសមរភូមិនៃប្រទេសអ៊ុយក្រែននោះទេហើយថាពួកគេនៅប្រកាន់បពុយ៉ាងខ្លាំងនៅក្នុងជួរកងទ័ពដែលនាំឲ្យយុទ្ធជននៅក្រមបញ្ជារបស់ខ្លួនមិនមានស្មារតីប្រយុទ្ធរឹងមាំដូចទីប៉ុន្តែកងអំណាចវិញក្នុងក្រុមនេះ
Jikram dien si chnurum, pisarabati gramus gutni. The tuben tup anga paper jut, jang clampum diners barapum chu, book. Hai, chunkroy, look jinger de precursin pinuf bander ura tonta. By tia, ruf netto, ukrep, book nakrum anga paper buffalo. Good look man, I to two jok ban duty. Prum netto, nook min sal tor, min rub your preproy, min to nap tmap nunga, two sucks and krim duty. Napinuka nom, I mean, jala chal nag the nati gramus go pop by. The tibum pot, look jinger de precursin, ban slap bat bam. ជាបរិស័ទដែលការធ្លាក់យន្តហោះនៅគណៈលោកជីយន្តហោះចេញពីទីក្រុងមូស្គូទៅកាន់ទីក្រុងស្ពីស្ទើបលហើយក៏ទុកធ្លាក់ដែលគេសង្ស័យថាគេជាការវាយប្រហារដោយបាញ់មីស៊ីលដើម្បីសម្លាប់លោកជេតគូនីប្រេកូស៊ីនតែសូមជម្រាបទៀតថាការដែលលោកពូទីនលោកទ័ពចូលទៅរុករយប្រទេសអ៊ុយក្រែនឌីក៏មានអ្នកនយោបាយនៅក្នុងវិមានក្រំប្លាំងជាពិសេសក្រុមគណៈបព្វប្រឆាំងមិនគ្រប់គ្រងនោះទីដែលពួកគេចាត់ទុកថាដំណាក់កាលនេះរុស្ស៊ី មន្ត្រីធ្វើសង្គ្រាមដើម្បីពង្រីកទឹកដីឲ្យខុសនឹងគោលដៅនៃទស្សវត្សនោះទីតែសូមជម្រាបទៀតថាកម្លាំងយុវជននៅក្នុងប្រទេសរុស្ស៊ីក៏តែងតែចេញធ្វើបាតកម្មប្រឆាំងនឹងការដែលលោកពូទីនបញ្ជាទ័ពលើកទ័ពចូលទៅរុករយប្រទេសអ៊ុយក្រែនពួកគេធ្វើបាតកម្មមិនចាំឲ្យមានសង្គ្រាមបន្តទៀតនោះទីហើយពួកគេមិនចូលរួមធ្វើកម្លាំងកងទ័ពកាន់អាវុធប្រយុទ្ធនៅលើសមរភូមិនោះទីភាគច្រើនពួកគេសម្រេចរត់ចាកចេញពីប្រទេសប